ជម្រាបសួរបងបងនេះសក់បិទឆក់នេះបងបងអាចមើលបានយើងមូលហើយយើងលាបវានឹងបាតសក់នេះរបៀបបិទអាសក់ទូចទូចហ្នឹងណានេះយើងលាបនឹងបាតសក់ឲ្យពេញទាំងអស់ទៅហើយនេះក្បាលយើងឆក់ហ្នឹងនេះយើងបិទមកកន្លែងណាដែលយើងឆក់ត្រូវបិទហ្នឹងយើងបិទមកនេះបងបងនេះអាចមើលបានបិទភ្លាមស្អាតភ្លាមបងបងមើលអត់ដឹងទេ ហើយនេះបើយើងចង់នេះយើងលាបកៅខាងក្រោមនេះតិចមកយើងញីងសក់ពេលយើងពេលជោគឡើងលើអីយើងមើលអត់ដឹងណានេះមើលអត់ដឹងទេហើយយើងតម្លាក់សិតសក់យើងតម្លាក់មកតិចមកចង់តម្លាក់សិតមកមុខណានេះមើលអត់ដឹងទេបងបងនេះមើលអត់ដឹងថាយើងបិទសក់ទេអត់ឃើញស្រឡះឃើញតលេអីទេឃើញអត់នេះ បិទភ្លាមស្អាតភ្លាមឃើញក្រាស់ភ្លាមភ្លាមបងបងហើយយើងលើកចងក៏បានដែរយើងចង់លើកចងខ្លះទុកខ្លះក៏បានដែរណាបាទវាសាច់ណាមើលអត់ឃើញមើលអត់ច្បាស់នេះបាទវាសាច់100%អានេះយើងលាបអត់ដល់ចុងវាអត់នេះទេដល់យើងលាបដល់ចុងបើសិតទៅវាអត់លបើកហើយជាប់ល្អបងបងអរគុណច្រើនងាយងាយរបៀបបិទណាស្រួលហើយបងបងគាត់លាបនឹងបាតសក់ហើយយើងមកបិទឡើងក្បាលយើងដែលយើងត្រូវបិទហ្នឹងទៅហើយ។